Okay, so now it's time to be back with the boy បាទនេះយើងធ្វើវីដេអូពីរបៀបធ្វើម៉េចឲ្យកុំព្យូទ័រយើងស្គាល់ហាត់ឌីសថ្មីអញ្ចឹងហាត់ឌីសចាស់នៅលើកុំព្យូទ័រថ្មីអញ្ចឹងដូចអ្នកឲ្យបានមើលវីដេអូនេះអញ្ចឹងគឺគឺជា PC ថ្មីរបស់ខ្ញុំហើយវាខ្ញុំដតហាត់ឌីសរបស់ខ្ញុំទៅគឺអត់ស្គាល់ទាំងអស់នេះតែហាត់ឌីសចាស់ខ្ញុំបើខ្ញុំដតលើកុំព្យូទ័រចាស់របស់ខ្ញុំឬកុំព្យូទ័រ laptop ចាស់របស់ខ្ញុំឬក៏ PC ចាស់របស់ខ្ញុំគឺវាស្គាល់តែដល់វាខ្ញុំដតចូលក្នុងកុំព្យូទ័រម៉េចគឺវាស្គាល់អញ្ចឹងវិធីសាស្ត្រក្នុងការធ្វើគឺស្រួលបំផុតនេះគឺធ្វើនៅក្នុងវីដេអូអញ្ចឹងនេះខ្ញុំ voice over ដោយសារតែវីដេអូខ្ញុំពងនិយាយ record ថ្ងៃនោះវាលឺដាច់អញ្ចឹងខ្ញុំ voice over បន្ថែមចឹងហាត់ឌីរបស់ខ្ញុំរបស់ខ្ញុំទាំងអស់ហ្នឹងគឺមាន5ដើមវាចូលចិត្ត20ទេអីព្រោះមកគ្រប់ខ្លះ4ទេខ្លះ2ទេហើយខ្លះ8ទេអញ្ចឹងនេះអ្នកគ្នាអញ្ចឹងពេលខ្ញុំដល់ចូលមើលវីដេអូគឺពេលខ្ញុំដល់ចូលគឺវាស្គាល់ទេអញ្ចឹងពេលវាអត់ស្គាល់យើងចូលមក like this management នេះចូល like this management ដល់មកយើង check មើលតើមួយណាដែលជា this ជាហាត់ this ដែលឬក៏ internal ហៅ internal ជា internal របស់យើងត្រូវ change វាអញ្ចឹងដូចខ្ញុំមើលវីដេអូអញ្ចឹងអ្នកខ្ញុំ check លើទៅបើសិនជាវាលោតខាងក្រោម this 6នោះអញ្ចឹងយើងត្រូវ change វាអញ្ចឹងយើង change មកដាក់សយក៏បានដែរដាក់ VIរហូតដល់ស៊ីដាក់មួយណាក៏បានដល់ពេលដាក់ទៅគឺវាស្គាល់ឲ្យឃើញវាលោតមកស្គាល់ហើយយើងដូរតែម្ដងគឺយើងលើក្រោយយើងដល់ទៅវាស្គាល់រហូតហើយវាមិនទៅដាក់ដូរយ៉ាងរហូតទេអញ្ចឹងពេលខ្ញុំដុតចាំពេលខ្ញុំដូរហើយគឺវាស្គាល់ហ្មងជិះបើអូខេដល់ปุ๊បនេះវាស្គាល់ហើយអូខេអញ្ចឹងខ្ញុំដល់ផ្សេងវិញបើទីវិញខ្ញុំដាក់ហាត់ឌីថ្មីinternalថ្មីជុំហាត់ឌីរហូតបាទទេដាក់ internal ថ្មីចូលទៅក្នុងហ្នឹងអញ្ចឹងមានន័យថា internal ថ្មីរបស់ខ្ញុំinternal ចាស់ប៉ុន្តែដាក់នៅក្នុងកុំព្យូទ័រថ្មីអញ្ចឹងខ្ញុំដាក់ internal ថ្មីមួយទៀតវាស្គាល់អញ្ចឹងខ្ញុំចូលទៅ disk management ដដែលគឺខ្ញុំចូលឡើងហ្នឹងខ្ញុំ change information ទៅ disk ដដែលខ្ញុំ change វាទៅហើយនេះកំពុង format បើសិនជា internal របស់អ្នកនាងមានឯកសារគុំ format អត់សោះយើងត្រូវ change គុំ format តែបើសិនជា internal របស់អ្នកនាងអត់មានឯកសារទេអាច format ក៏បាន format ទៅវាស្គាល់ដូចគ្នាអញ្ចឹងនេះចេញមកទៀតហើយយើងធ្វើអញ្ចឹងនៅក្នុង disk management គាត់ right click នៅលើ window អញ្ចឹងទៅតោះមកវាពាក្យ disk management ចេញមកហើយនេះហើយយើងធ្វើយើងម្ដងមួយរហូតដល់គ្រប់ហាត់នេះបើinternal របស់យើងអ្នកនេះទៅគឺហើយហ្នឹងវីដេអូនោះមានតែប៉ុណ្ណឹងអរគុណច្រើនអ្នកនរគ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយហ្នឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ